ជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានតារានិងកំសាន្តអញនោះតារា Facebook អ្នកនាងឡូរីយ៉ាស្ងាត់ស្ងាត់មានបារម្ភម្នាក់ចង់ចូលស្អំបេះដូងក្រោយទើបតែបែកគ្នាជាមួយអតីតស្វាមីថ្មីថ្មោងនេះសោះនំពេញជឿជាក់ថាពុកម៉ែបងប្អូនជាច្រើនបានស្គាល់ជ្រាបច្បាស់រួចមកហើយថាតារា Facebook ឡូរីយ៉ាដែលកំពុងមានការចាប់អារម្មណ៍នៅលើជីវិតគ្រួសាររបស់នាងក្រោយជួបជុំគ្នាបញ្ហាសង្គ្រាមទូឡើងមានការលែងលះគ្នាខណៈពេលនាងរៀបការទើបតែបានមួយឆ្នាំប៉ុណ្ណោះយ៉ាងណាមិញបើទោះបីជាបច្ចុប្បន្ននាងនិងស្វាមីបានលែងលះគ្នារួចហើយក៏ដោយក្តីក៏នាងនៅតែបំពេញការងារយ៉ាងមមាញឹកជាមួយការលក់អនឡាញជាក់ស្ដែងដោយថ្មីៗនេះយើងឃើញថាក្រោយមានរឿងអាស្រូវលែងលះគ្នាជាមួយស្វាមីតារា Facebookបីរូបនេះក៏បានលេចមុខជាបន្តបន្ទាប់និងមានហាងឆេងមិនធម្មតាបានទៅថតសម្អាងការក៏ដូចជាទទួលការងារជាច្រើនស្របពីដែលរឿងគ្រួសារនៅតែមិនដាច់ស្រឡះនៅមានអ្នកតាមដាននៅឡើយនោះទេក្នុងនោះផងដែរក៏មានបរិសជាច្រើនបានចង់ចូលស្អំមេនំអ្នកនាងផងដែរជាស្ដាយកាលពីពេលថ្មីៗនេះអ្នកនាងបានទម្លាយសារជាច្រើនដែរបាទអើមកនោះប្រិយមិត្តចង់ជ្រាបច្បាស់សូមទស្សនារូបភាពខាងក្រោមសង្គមពួកស្រីស្អាតដង្កូវក្នុងម្ចាស់អផាតមិនជួលទ្រាំមិនបានបង្ហោះសារមួយដាក់ចំចំទៅកាន់ស្រីស្អាតពីអ្នកថាភ្នំពេញប្រិយមិត្តជាច្រើនមានការចាប់អារម្មណ៍និងភ្ញាក់ផ្អើលជាខ្លាំងដោយនៅថ្ងៃនេះដែរមាន Facebook មួយឈ្មោះថា Themina IV បានបង្ហោះនៅសារមួយចែករំលែកដល់បងប្អូនជាពិសេសអ្នកដែលមានផ្ទះជួលមានខុនដូជួលសូមកុំឲ្យចេះតែជួលដូចគាត់ព្រោះតែគាត់ស្រួលពេកបានធ្វើឲ្យអាផាតមិនជួលរបស់គាត់ខូចខាតខ្លាំងមែនទែនដោយគាត់បញ្ជាក់ដូច្នេះថាក្នុងនេះដែរពួកស្រីស្អាតដង្កូវក្នុងរូបភាពរបស់របរដែលពួកនាងបំផ្លាញក្នុងអាផាតមិនជួលខាងខ្ញុំចេះរស់នៅជាមួយសម្រាប់កើតចឹងបានកំលៀតរត់ពេញទូក្លិនឡើងស្អុយនាងអើយនាងលុយនាងបងថ្លៃជួលផ្ទះនឹងឲ្យនាងមកបំផ្លាញមែនជាស្ដាយបើបងប្អូនឃើញនាងអស់នេះទៅរកជួលផ្ទះអីសូមកុំយកខ្លួនមៀតមើលគំរូបន្ទប់អាផាតមិនខ្ញុំឲ្យហើយទៅថាមានសភាពបែបមិនបាទបងប្អូនមិនចង់ស្ដាយក្រោយហើយសំខាន់រត់ចោលមិនបងថ្លៃទឹកភ្លើងខាងអផាតមិនគេទៀតនិយាយក៏ហោះបុគ្គលិកនិងសន្តិសុខរួមទាំងខ្ញុំឡើងឈ្ងុយពួកខ្ញុំស្រួលពេកដែលជឿហើយទុកចិត្តពួកនាងស្រីសណ្ដានខ្ជិលឌៀលហើយទៅចាយលុយប៉ុណ្ណឹងឲ្យស្រួលណាស់ណានាងពេលដើរចេញទៅណាយកភ្នែកដាក់ទៅកញ្ចឹងកផងក្រែងមានខាងខ្ញុំជួបតាមផ្លូវអីទាលុយនាងកណ្ដាលផ្លូវសងការខូចខាតនិងសងថ្លៃទឹកភ្លើងពួកនាងកាក់ហៃសូហើយសូមអរគុណបងប្អូនទាំងអស់គ្នារកតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា